សម្រាប់មេហេនេះអានេះខ្ញុំប្រាប់នេះសម្រាប់បងប្អូនតេជុនដែលគាត់មានជំងឺទុកចិត្តគាត់ប្រើទុកចិត្តហើយក៏ដូចជាតេជុនចាស់ប្រាក់សាប់បងជាមួយអាខ្ញុំប្រាប់នេះគឺគាត់ចំណេញថាវិការបានច្រើនយើងមានប្រភេទធម្មតាធម្មតានេះតម្លៃ350ម្ដងតិចម្ដងខាងជួយ2ដុល្លារគ្រាទទួលបាន3ដុល្លារហើយទទួលបានខ្នាត150មីលីលីត្រចំនួន4ដុល្លារទៀតនិងស្ពីរូលីណាថែមជូន3កំប៉ុង